សូមស្វាគមន៍ប្រិយមិត្តពីនេះពីនោះជាទីមេត្រីលោកអ្នកពិតជាបានជ្រាបហើយថាព័ត៌មានដែលកំពុងតែក្តៅគគុកមួយពីការចាប់ខ្លួនលោកសុវណ្ណរិទ្ធីអគ្គនាយក TV Facebook កាលពីថ្ងៃទី7ខែមីនាមកម្លេះហើយការឃាត់ខ្លួននេះបានធ្វើឡើងបន្ទាប់ពីរូបលោកបានផ្សាយព័ត៌មានមួយតាក់ទងទៅនឹងសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី7ខែមីនាពីបច្ចុប្បន្នភាព COVID-19 ហើយលោកក៏បានបង្ហោះរូបថតមួយសន្លឹកអមដោយការរៀបរាប់ថាសម្ដេចហ៊ុនសែនបើអ្នករត់ម៉ូតូឌុបខ្សែធន់លក់ម៉ូតូចាយសិនទៅរដ្ឋាភិបាលគ្មានលទ្ធភាពជួយនោះទេសូមមកទស្សនាវីដេអូផ្ទាល់នៃការចាប់ខ្លួនរបស់លោកសុវណ្ណរិទ្ធីបងខ្សែជួយមើលប្រពន្ធខ្ញុំផងបងតាកាត់បងតាកាត់បងណាណាសូមមកស្ដាប់ប្រសាសន៍ផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាក់ទងទៅនឹងរឿងនេះរដ្ឋាភិបាលកម្ពុជាបានបង្ហាញផែនការនិងជំហរច្បាស់លាស់ជាច្រើនក្នុងការជួយដល់កម្មកររោងចក្រជួយដល់អ្នកបម្រើការងារផ្នែកសេវាទេសចរណ៍ជាដើមប៉ុន្តែដោយឡែកសម្រាប់អ្នកដែលបម្រើការងារក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដូចជាអ្នករត់ម៉ូតូឌុបអ្នករត់តុកតុកអីជាដើមនឹងកំពុងតែប្រឈមនឹងបញ្ហានៅពេលបច្ចុប្បន្ននេះដោយសារតែទោះបីជាគ្មានច្បាប់គោចរយ៉ាងម៉េចតែគាត់អត់មានម៉ូយក្នុងការដឹកឲ្យគាត់រអ៊ូរទាំច្រើនតើរដ្ឋាភិបាលមានជាកញ្ចប់ឬក៏វិធានការណាមួយសម្រាប់ជួយពួកគាត់ទេនៅក្នុងដំណាក់កាលដែលយើងកំពុងប្រយុទ្ធប្រឆាំងនឹងកូវីដនេះសម្រាប់ជួយអរគុណបាទបាត់បង់ការងារមួយយើងទៅប្រើការងារមួយទៀតប្រើការងារមួយទៀតប៉ុន្តែអន្តរាគមរបស់រាជរដ្ឋាភិបាលមិនអាចធ្វើឡើងទៅលើអ្នកណាក៏ដោយឲ្យតែបាត់បង់ប្រាក់ចំណូលរដ្ឋាភិបាលត្រូវទៅទៅហើយយើងរៀបចំច្រកផ្លូវយើងដាក់ទុនទៅបង្កើតការងារសម្រាប់បង្កើតការងារ150លានឲ្យតែចេញទៅដើម្បីធ្វើកិច្ចការបង្កើតការងារ150លានខាងសហគ្រាសធុនតូចនិងមធ្យមហើយខាងកសិកម្មយើងមិនអាចពឹងទៅលើថាអ្នកតារត់ម៉ូតូឌុបគាត់អស់ម៉ូតូឌុបនឹងទៅគាត់បាយជាខ្សែធន់ហើយបើខ្សែធន់លក់ម៉ូតូសិនទៅនិយាយគ្នាចឹងមកទុកម៉ូតូសង្ហាទៅអីហើយបន្ទាប់ពីការចាប់ខ្លួនឪពុករបស់លោកសុវណ្ណរិទ្ធីគឺលោកសុវណ្ណសុខាក៏បានចេញវីដេអូសុំទោសជាសាធារណៈនិងទទូចសុំឲ្យរដ្ឋាភិបាលដោះលែងកូនប្រុសរបស់ខ្លួននិងសន្យាថានឹងយកកូនមកអប់រំឡើងវិញខ្ញុំបានសុវណ្ណសុខាជាឪពុកបង្កើតរបស់សុវណ្ណរិទ្ធីនិងជាតំណាងឲ្យក្រុមគ្រួសារ TVAB ខ្ញុំបានសុំរៀបលើកម្រាមដៃ10លំអោនគោរពថ្នាក់ដឹកនាំពីចម្ងាយដែលកូនប្រុសខ្ញុំសុវណ្ណរិទ្ធីមានកំហុសខុសឆ្គងដ៏ធ្ងន់ធ្ងរដែលខ្ញុំជាឪពុកអបបានព្រៀនបដៅឲ្យបានគ្រប់ជ្រុងជ្រោយបែរជាកូនទៅធ្វើបែបនេះខ្ញុំមានការសោកស្ដាយខ្លាំងណាស់
មានតែលើកដៃម្រាមដៃដប់ដើម្បីសូមទោសដល់ថ្នាក់ដឹកនាំមេត្តាសន្តោសប្រណីកូនប្រុសខ្ញុំផងបាទកំហុសខុសឆ្គងរបស់សវណ្ណធីគឺជាកំហុសរបស់ខ្ញុំដែលមិនបានមើលបដៅកូនឲ្យបានគុតមុតអញ្ចឹងខ្ញុំមានតែលើកម្រាមដៃដប់សូមសន្តោសប្រណីពីថ្នាក់ដឹកនាំទាំងអស់កំហុសខុសឆ្គងរបស់សវណ្ណធីត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ក៏ប៉ុន្តែក្នុងនាមខ្ញុំជាឪពុកមានតែលើកម្រាមដៃដប់ម្ដងទៀតដើម្បីសូមសន្តោសប្រណីពីថ្នាក់ដឹកនាំទាំងអស់សូមអភ័យទោសប្រណីដល់កូនប្រុសខ្ញុំផងខ្ញុំបាទផងខ្ញុំបាទសវណ្ណសុខាមានការពេញចិត្តណាស់ចំពោះចំណាត់ការផ្លូវច្បាប់ក៏ប៉ុន្តែខ្ញុំសូមសន្តោសប្រណីចំពោះកំហុសឆ្គងដែលកូនខ្ញុំកូនប្រុសខ្ញុំបាទសវណ្ណរទ្ធីនេះដល់ថ្នាក់ដឹកនាំជួយសន្តោសប្រណីខ្ញុំនឹងយកកូនប្រុសខ្ញុំសវណ្ណរទ្ធីមកអប់រំកែប្រែមិនឲ្យមានកំហុសឆ្គងជាលើកទី2ទេជាចុងក្រោយខ្ញុំបាទសវណ្ណសុខាជាឪពុកសវណ្ណរទ្ធីសូមសន្តោសប្រណីពីថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ទាំងអស់នៅប្រទេសកម្ពុជាសូមគោរពជូនពរថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ទាំងអស់មានសុខភាពល្អដឹកនាំប្រទេសកម្ពុជារីកចម្រើនក្រោមដំបូលសន្តិភាពបាទអរគុណបាទ